សុស្ដីអ្នកក្លាហានជ្រុងសច្ចៈធម៌ទាំងអស់គ្នាស្វាគមន៍មកកាន់រឿងខ្យល់បក់នៅក្នុងរាជវង្សថាងដែលជាភាពបន្តយើងមកបន្តមើលការប្រយុទ្ធកុងធានជីជាមួយនឹងស្រីស្អាតរបស់យើងបន្តទៀតការបញ្ចុងភាគមុនយើងគិតថាពួកគេនឹងប្រយុទ្ធគ្នាប៉ុន្តែចៃដន្យអីនៅពេលដែលពោះចេញពីក្នុងដៃកុងធានជីគេក៏បានចាក់ចេញទៅឡើងសេះរបស់គេទៅបានដោយនិយាយពាក្យលានាងវាមិនទាន់ដល់ពេលខ្ញុំត្រូវដល់ប្រយុទ្ធជាមួយនាងនោះទេចាំជួបគ្នាលើកក្រោយដល់នាំយកមេចៅទួនថឹងចាក់ចេញទៅទស្សនៈរបស់យើងឈិញយានចុះមករហូតតែម្នាក់ឯងថាមិននឹកស្មានថាក្បាច់គុណរបស់គេអភិវឌ្ឍដល់ម្លឹងសោះក៏លេចមកមើលដីក៏បានឃើញចាប់ដែលទៅធ្លាក់មុននេះនាងក៏បានយកវាមកព្យាបាលជាមួយនឹងកម្លាំងធាតុរបស់នាងធ្វើឲ្យចាប់មានកម្លាំងហើយក៏បានហោះចាក់ចេញទៅក៏លេចមកកាន់ប្រុសសង្ហារបស់យើងវិញម្ដងជីបចររបស់បៃឈៀវមិនទាន់ស្រាយដល់ឡើយទេគឺនៅឆ្កឹងដល់ឡើយឯងបៃឈៀវក៏បន្តរអ៊ូរងើទៀតថាថ្ងៃនេះគឺជាថ្ងៃគម្រប់10ឆ្នាំដែលឈៀវថងចាក់ចេញទៅនាងបានប្រាប់ខ្ញុំថា10ឆ្នាំគឺជាពាក្យបើមានវាសនានឹងជួបគ្នាម្ដងទៀតខ្ញុំគិតថានាងនឹងត្រឡប់មកវិញនៅថ្ងៃនេះសេចក្ដីបងក៏បានស្រែកទៅកាន់សិស្សប្អូនទាំងដដាបដដួថាសិស្សប្អូនក៏វិនិច្ឆ័យអ្នកដទៃត្រឹមស្តង់ដាររបស់ខ្លួនឯងនិយាយចាក្បាច់គុណថ្មីនេះគេហៅស្អីគេដែរទៅបៃឈៀវគេក៏បានថាចង្អុលទៅភ្នំហើយនឹងទន្លេក៏លោកសង្ហាតុងធីយើងក៏បានសួរទៅថាវានឹងស្រួលហាត់ដែរអត់បៃឈៀវក៏បានថាងាយស្រួលសឹងអីហ្នឹងហើយក៏បានណែនាំអំពីវិធីគ្រាន់តែទៅតាមផ្លូវនៃលំហូរឈាមក្នុងខ្លួន5មនុស្សចងចាំលំនាំក្បាច់គុណគ្រប់បាក់ទាំងអស់និងផ្លូវលំហូរឈាមរៀងរាល់ម៉ោងអ្វីចាំចំណុចចាប់មកចូលជាសាស្ត្រដោយភាពជាក់លាក់ដាច់ខាតរារាំងសរសៃជីបចរហើយនោះហើយគឺជាវាប្រឹងសួរទាំងដដាបដដួបន្តទៀតតុងធីងយើងសួរថាឯងចាំបាច់ត្រូវទៅរៀនក្បាច់គុណទាំងអស់គ្រប់បាក់មែនទេអ្នកកំដោះធម៌របស់យើងក៏បានថាក្បាច់គុណទាំងអស់ក្នុងលោកនេះគឺមានដែនកំណត់របស់វាខ្ញុំគ្រាន់តែត្រូវការចងចាំពួកវាតែប៉ុណ្ណោះវឹកហាត់ពួកវាម្ដងហើយម្ដងទៀតនៅក្នុងចិត្តជារៀងរាល់ថ្ងៃសិស្សប្អូននិយាយបែបនេះសេចក្ដីបងក៏រងើទៅខូអនអញ្ចឹងតើឯងអាចជួយដោះស្រាយជីបចរឲ្យបងសិនបានអត់សិស្សប្អូននិយាយធម្មតាដូចជាគ្មានអាណិតអាសូរសេចបងសោះអូដោះជីបចរមែនទេអានឹងខ្ញុំមិនទាន់បានហាត់ទេលឺអញ្ចឹងបែកញើសស្រាក់រ៉ែសេចបងសិស្សប្អូនក៏បន្តថាមិនបារម្ភនោះទេកម្លាំងធាតុខាងក្នុងកាន់តែជ្រៅនោះការដោះជីបចរដោយខ្លួនឯងកាន់តែលឿនសិស្សប្អូនណែនាំបែបមិនហើយសេចបងក៏បានដោះស្រាយជីបចរទៅព្រោះយ៉ាងណាកម្លាំងធាតុទូប្រុសយើងខ្លាំងស្រាប់ហើយអញ្ចឹងគេក៏បានធ្វើរឹកលយអញ្ចឹងទៅសិស្សប្អូនក៏គូគំនូហើយស្រេចក៏បានហៅទៅសេចបងចាំខ្ញុំបង្ហាញសេចបងអំពីជំនាញរបស់ខ្ញុំដែលបានរៀនអស់10ឆ្នាំមកនេះនោះគឺគំនូអណ្ដើករចនាបថដូនតាអណ្ដើកគ្រាល10000ឆ្នាំសេចក្ដីបងគ្មានការផ្ទះផ្អើលសូមបែបបន្ទែងសិស្សប្អូនក៏បានសួរថាសេចក្ដីបងដោះជីបចរបានហើយសេចក្ដីបងមិនបាននិយាយរោនោះទេគ្រាន់តែសួរថាសិស្សប្អូននឹងជាដូនតាអណ្ដើក10000ឆ្នាំគ្រាលអណ្ដើកហ្នឹងឯណាគ្រាលរបស់ឯងទៅសិស្សប្អូននិយាយធម្មតាអត់ទាន់បានរៀនសេចក្ដីបងដងហាមធំក៏បានថាអានេះគេគួរតែហៅថាអណ្ដើកដែរតែគេហៅថាអណ្ដើកធំញ៉ៃញ៉ៃសិស្សប្អូនក៏យកជក់ទឹកខ្មៅមកនិយាយថាល្អអញ្ចឹងខ្ញុំមានថែមគ្រាលមួយចុះក្រោយមកគេក៏បានបន្ថែមនៅគ្រាលមួយប្រៀបដូចជាគំនូស្ដេចហង្សរឿងទិនហ្វីយ៉ាងចាំបានអត់អារូបគំនូមន់ចង្កគេថែមមកកត់ស្ដេចលំពេងទិនហ្វីការបើឃើញគ្រាលហើយសេចក្ដីបងក៏បានថាយើងដល់អំពីហេតុផលហេតុបានជាប្អូនថ្លៃរបស់យើងចាក់ចេញហើយពេលវេលាបន្តរហូតដល់ត្រង់ពេលល្ងាចយើងឃើញថាអ្នកកំឡោះម៉ាប់របស់យើងគាត់នៅតែគូរហូតតល្ងាចផុតម៉ោងនេះគាត់រងចាំប្រពន្ធគាត់វិញអត់ឃើញគាត់ក៏បានទម្លាក់ជក់ចោលតែម្ដងទៅវាថាចប់ហើយយំស្រែកហៅឈ្មោះប្រពន្ធចឹងទៅឈៀវថងអូនត្រឡប់មកវិញហើយនៅបងបានប្រមូលគ្រឿងផ្សំពី600ស្រុកនៃរាជវង្សថាងបង្កើតអាហារសម្រន់ជាង100មុខហើយក៏រៀបរាប់ឈ្មោះនៃម្ហូបអាហារសម្រន់ទាំងនោះពីមួយទៅមួយដែលយើងបានឃើញរូបភាពនៅមុខទូប្រុសយើងនឹងអញ្ចឹងនៅលើតុចំពោះមុខតុងធីរបស់យើងសុទ្ធតែម្ហូបដែលបៃឈៀវរងចាំប្រពន្ធរបស់គេនោះឯងសំខាន់គឺកំងនំទាំងអស់នេះគឺមិនទាន់បានប៉ះពាល់អីតិចទេតុងធីរបស់យើងញ៉ាំមិនដានិយាយមិនដាអ្នកណាក៏គិតដែរថាឯនេះរៀបការជាមួយនៅព្រះផ្ទះបាយបងម៉ាប់បៃឈៀវរបស់យើងបន្តទៀតថាអូនចូលចិត្តការគូដូច្នេះបងក៏រៀនគូអណ្ដើកគ្រាលអាយុ10000ឆ្នាំសេចក្ដីបងលេបទឹកមកបន្តិចបន្តថាវិជ្ជារូបភាពតាអណ្ដើកហើយនឹងចាអណ្ដើកមែនទេបងម៉ាប់យើងបន្តទៀតថាបងដឹងថាអូនជួបចិត្តជាមួយនឹងភាពស្អាតបងក៏ដាក់ព្រំក្រហមគ្រប់ទីកន្លែងដែលបងទៅបានបង្កើតទម្លាប់រក្សាអ្វីគ្រប់យ៉ាងដែលមិនស្អាតតើអូនចោលបងធ្វើអ្វីទៀតទើបអូនត្រឡប់មកវិញដោយគ្មានការណែនាំពីលោកគ្រូតើណាអាចជួយបងទៅរកឈៀវថងពេលនេះបានទៅតុងធីងយើងក៏បាននិយាយកាត់ទៅចាំបងសុខចិត្តជួយឲ្យរកលោកឈៀវថងនោះលើជើងគឺសប្បាយចិត្តយ៉ាងខ្លាំងសេចក្ដីបងពិតជាជួយមែនតុងធីងពិតមែនដែរប៉ុន្តែឯងត្រូវជួយខ្ញុំរងខេតក៏ស្លាប់លោកគ្រូដែរថ្ងៃបន្ទាប់ពួកគេក៏បានរៀបចំរទេះសេះទៅហើយប៉ុន្តែមុននឹងចេញដំណើរលបងយើងនៅតែដើរលើកម្រាលព្រំក្រហមដដែលសេចក្ដីបងក៏ស្ដីឲ្យតែកប្រិយាឯនេះគឺវាថប់ដង្ហើមបន្តិចហើយតែសិស្សប្អូននឹងគឺមិនបានស្ដាប់សេចក្ដីបងទេគេក៏បានថាអូនេះគឺឈៀវថងនឹងសរសើរខ្ញុំរហូតដល់ថប់ដង្ហើមតែមែនទេជាមួយនឹងពាក្យស្ដីឲ្យរបស់យើងគេចាប់ទុកថាជាពាក្យសរសើរយើងវាតឹងទ្រូងងាប់ដែរអ្នកនរគ្នាសេចក្ដីបងក៏ថាណាសរសើរឯងចឹងនោះសិស្សប្អូនក៏ថាចឹងសេចក្ដីបងយល់អំពីមនុស្សស្រីដែរលបងយើងក៏បានថាសួរត្រូវមនុស្សអាពៅមកបើកតិចចាំស្ដាំចំពោះមនុស្សស្រីគឺខ្ញុំយល់ពីពួកនេះទាំងអស់ហ្នឹងចឹងសិស្សប្អូនក៏សូមសេចក្ដីបងជួយបង្រៀនផងតុងធីងយើងក៏បាននិយាយយ៉ាងយកចិត្តថាដំបូងគឺចែ
មកជើងប៉ាំងបែកឈូប៉ាំងឡើងលើលបងយើងបានយកក្រេស្នែងដាក់ពីក្រោយខ្នងគាត់នឹងធ្លាក់មកប៉ាំងអង្គុយលើក្រេស្នែងហ្នឹងទៅទូប្រុសយើងក៏ឆោតណាស់ដែលផ្កាប់មុខទៅខ្លួនឯងនឹងឯងសាច់ច្បងអាតមុនខ្ញុំនេះលើសពីថ្នាក់ពាក់កណ្ដាលណាមានតែសេះខ្លាំងឬក៏គោខ្លាំងទេទើបអាចអ៊ីវខ្ញុំបានទូប្រុសយើងនិយាយទាំងហួសចិត្តទៅលើសពីទងន់ពាក់កណ្ដាលឯងពិតជាធាត់មិនតែមិនធ្ងន់ទេដាក់ខ្សែចង្កេះទៅលបឿនកាន់តែលឿនឯនឹងគ្រោះថ្នាក់ណាបើមិនដាក់ខ្សែចង្កេះបណ្ដាសួរបណ្ដាទៅសាច់ច្បងចង់ធ្វើអីតុងទីយើងក៏ថាប្រយ័ត្នផងបងអូនអ្នកកំឡោះរបស់យើងបញ្ចេញកម្លាំងធាតុប្រមូលផ្ដុំចាក់ពីចុងជើងដល់កាពះគូតមកដល់ចុងសក់មកមានណាដាក់ប្រយសុទ្ធយកគ្នាហ្មងរត់ទៅតាមដៃមិនអស់ចិត្តទេគឺថាលបងតុងទីយើងណាដបូលហ្វឹបកន្ធាត់បៃឈីរបស់យើងស្រែកឡើងផ្អើលភុំមកហើយគ្នាស្លន់នឹងបលឹងនៅណាទេរឡាតផងប្លង់ផងប្រិយមិត្តអ្នកក្លាហានអើយចេញផុតពីក្នុងក្រុងមកដល់ព្រៃសម្រាលលើចុងឈើផ្អើលសัตว์អស់ហើយស្លន់យ៉ាងណាក្រៅដែរដល់ពេលលុតមកដល់កន្លែងទេសភាពស្អាតមើលផ្ទៃមេឃស្អាតនេះលបងនេះភ្លេចភ័យអស់លីងបានឃើញចាប់ហោះពីលើអីផងគេសបាយវិញទៅលយណាគេចុកចាប់ទៀតណាហើយកន្លែងខ្លះទូប្រុសយើងក៏សម្រាលលើទឹកឆ្វិចឡើងលើភ្នំចរៈភ្នំអីលយបដ ாய் ណាបងប្អូនគ្នាអើយ effect អែមបដ ாய் ក្រាហ្វិកគេកាត់ចកាផ្កាកាត់អីស្រស់ស្អាតណានិយាយទៅលយបដ ாய் ដល់បាត់ខ្លាចហ្នឹងក៏បានសួរសិស្សច្បងនឹងបដ ாய் ហ្នឹងទៅសិស្សច្បងតែយើងទៅរកឈឺថងយ៉ាងម៉េចតុងទីរបស់យើងក៏បានថាសាមញ្ញទេដំបូងយើងទៅគ្រួសារលក់សិនដើម្បីលេងលះលក់ឈឺថងឬសិស្សច្បងយើងចេញសិស្សប្អូនបាច់ថ្លើមបដ ாய் ឥឡូវពាក់កណ្ដាលផ្លូវហើយចុះសម្រាប់ស្រួលបួលសិនណាសិស្សប្អូននេះសិស្សច្បងនេះរត់មិនលហាមម្នាក់ជីពីក្រោយនេះក្អួតបាច់ថ្លើមបាយប្រមាត់តែពុលពេកគូខ្នងបដ ாய் ញ៉ៃបដ ாய் ទៅសិស្សប្អូននេះទ្រាំតិចទៅក្អួតទៅពីរដងទៀតគឺឯស៊ាំហ៎ចាំនេះគឺជាជំនាញសម្រាប់ខ្លួនដើម្បីប្រពន្ធក្អួតយ៉ាងណាមកភ្លេចសួរទេសួរសិច្ចច្បងទៅថាតែច្បងតើការលេងលះជាមួយឈឺថងតាក់តងអីជាមួយនឹងការតរកនាងតុងធីងក៏បានសួរទៅបើឯងទៅគ្រួសារលួចដើម្បីលេងនាងតើនាងនៅតែពួនឯទៀតដែរទេបែជាក៏ថានាងមិនពួនទៀតទេទោះប្រុសយើងថាអញ្ចឹងអាហ្នឹងងាយស្រួលរកនាងនោះបែជាក៏ថាប៉ុន្តែបើខ្ញុំលេងនាងលេងជាប្រពន្ធខ្ញុំទៀតហើយរកឃើញនាងក៏លេងមានប្រយោជន៍ទៀតដែរតុងធីងក៏បានថាគ្មានប្រយោជន៍មានថាម៉េចឬគ្មានប្រយោជន៍ពីប្រកាសនោះគឺជាប្តីរបស់នាងតើធ្វើជាប្តីរបស់នាងតែមិនបានជួបនាងដែរហ្នឹងបែជាក៏មិនបានចារឿងនឹងទៀតដែរក៏ថាគេត្រូវតែហាត់ជំនាញសម្រាប់ខ្លួនទៅខ្ញុំអាចតាមតាន់ឈឺថងទើបរស់យើងថាល្អចង់ស្មារតីឡើងតលេងលះនាងទៅជារឿងល្អភ្លាមនោះក៏បានមានបរិះមិត្តធំម្នាក់លោតមកទឹកដែលប្រយោគចោលប្រៃនៅក្នុងរឿងចិនតែងតែនិយាយផ្លូវខ្ញុំជាអ្នកធ្វើប្រៃខ្ញុំជាអ្នកដាំបើចង់ឆ្លងកាត់ត្រូវតែទុកលុយនឹងទ្រព្យសម្បត្តិរបស់អ្នកតែជារបស់យើងសាយទាំងអស់សំណាយក៏ថាអីនិយាយអត់មានហេតុផលសោះចឹងនេះជាផ្លូវដែលបង្កើតដោយមន្ត្រីនគរថាងកសាងឡើងដោយរាជការពាក់ព័ន្ធអីជាមួយឯងទៅដើមឈើតាមផ្លូវនេះសុទ្ធតែយូររាប់រយឆ្នាំតែឯងដាំវាមុនពេលឯងកើតទៀតមែនប្រើហេតុផលនេះដើម្បីទារលុយពីពួកយើងនេះជាអាជីវកម្មដែលគ្មានដើមទុនហើយបែបនេះគ្មានណាគេចង់ធ្វើការជាមួយឯងនោះទេដោយគេបានដកមាសមួយសន្លឹករបស់គេអាប៉ែនឹងចឹងទៅចោលឃើញកបោមលុយហើយក៏បានស្រែកទៅណាគេចង់ធ្វើចំនួនជាមួយឯងក៏កាប់មកកាន់បៃឈៀវតុងធីងក៏បានទាញបៃឈៀវចេញមេចៅក៏ស្រែកថាយើងចង់បានជីវិតឯងហ្នឹងណាហើយក៏បានស្រែកហៅទៀតថាអាទី11ចេញមកអាប្អូនទី11របស់គេនេះគឺរៀងចេញមកពោពេញដំណាច់មកអាវុធគេឡើងតំណងឃើញរូបរាងតួប្រុសរបស់យើងតុងធីងក៏ដឹងដែរថាវាជាចៅនៃភ្នំថៃហាងឈ្មោះថាសៅធានយូកំបិតខ្មោចអាប៉ែម៉ាប់គឺកំបិតគ្មានមេត្តាទាំង5ហួងចាំងសៀងក៏បានសួរទី11ទៅគេស្គាល់យើងគួរធ្វើអ្វីទី11សៅធានយូក៏ថាចាត់ការទៅហួងចាំងសៀងក៏បានកវីក្បិតឆាច់ចឹងតុងធីងថ្ងៃនេះយើងនឹងសងសឹកអាទី18របស់យើងបៃសៅជាអញ្ចឹងពួកគេក៏បាននាំគ្នាជួបមកវាយប្រហារតែម្ដងទៅតុងធីងក៏បានឲ្យសិស្សប្អូននឹងអង្គុយជាប់មកបើបងដាក់មេប្រូទៀតហើយក៏លោតចេញបាញ់ស្នាមមកកាន់ពួកវាប៉ុន្តែត្រូវអាវក្រោះរបស់វាមិនអីនោះទេអាវក្រោះនោះមានឈ្មោះថាកញ្ចក់ការពារបេះដូងតុងធីងយើងក៏ស្រែកថាពួកចៅថៃហាងនេះលេងជាខ្មាស់គេហើយហងចាំងសៀងក៏បានថាថ្ងៃនេះយើងនឹងធ្វើឲ្យជំនាញធ្នូនឹងព្រួយរបស់ឯពិកាចាំមើលថាឯនៅតែកេងកាងទៀតអត់ប៉ុណ្ណឹងហើយក៏បានលោតមកកាប់មកតុងធីងរបស់យើងក៏ព្យាយាមកិច្ចពាក់ប្អូនចូលបងកិច្ចពាក់បងចូលប្អូនកិច្ចបណ្ដាក៏បានបាញ់ធ្នូបណ្ដាទប់ទល់ជាមួយនៅវិធីសាស្ត្រគប់អាវុធសម្ងាត់របស់ពួកនឹងទោះប្រុសយើងក៏ថាហងចាំងសៀងនេះថោកទាបណាស់លេងប្រើអាវុធសម្ងាត់ផងអញ្ចឹងឲ្យសិស្សប្អូនជេរជំនួសសិស្សច្បងគឺថាអត់មានមាត់និយាយទេរវល់រត់គាត់នេះកិច្ចចង់ក្អួតទៅហើយនៅតែឆ្លៀតជេរតាមសិស្សច្បងណែនាំទៀតជេរមិនក៏ជេរដល់មើលតែប្អូនជេរវិទ្យាស្ដាប់ដល់ហើយជេរសិតគេមិនក្រក្បាច់គុណហត់ចេះជេរសិស្សច្បងធុញពេកបានថាឈប់រស់គិតតែពីរត់ទៅបានបើជាមួយនឹងលបឿនដ៏លឿនរបស់តួប្រុសយើងគឺពិតជាលឿនមែនប៉ុន្តែយ៉ាងណាក្រោយដែរគឺគេមិនរត់ម្នាក់ឯងណាហើយពួកចៅក៏មិនជាពួកសម្រាប់ឲ្យធម្មតាណាសាជើងខ្លាំងដេញតាមតួប្រុសយើងប្រផិតរហូតហ្នឹងរត់វាផ្លូវកាត់វាស្គាល់ផ្លូវហើយនៅពីមុខនេះសៅធានយូវាលោតមកកាប់ចឹងទៅតួប្រុសយើងក៏បានគិចរត់ទៀតទៅចៅនឹងខ្លាំងកាប់អត់ដល់គប់ពីចងាយហ្មងគេមានអាស្នៀតកបិតគេនៅនោះបោះវល់ដូចជាកងចាក់ចឹងណាអាប្អូនមើលឃើញចាស្រ័យទៅបងអើយប្រយ័ត្នផងច្រឡំគេចិត្តទន់គេលោតមកកាប់ទៀតតួប្រុសយើងក៏គិចទៀតនេះគិចចុះគិចឡើងអ្នកក្លាហានរបស់យើងឯងមានអីស្រាប់តែបែកឈៀវគឺនឹកឃើញថាអាក្បាច់នេះគេធ្លាប់ឃើញនៅក្នុងគម្ពីរអញ្ចឹងឲ្យតែគេចេះសាច់ស្នៀតរបស់ក្បាច់ណាមួយគឺគេអាចប្រើស្នៀតចាប់ជីបចោគេបានជាស្ថាពរហើយអញ្ចឹងកំឡុង
ក្នុងពេលដែលទូប្រុសយើងព្យាយាមកិច្ចគេក៏រំលឹកមេរៀនបន្តិចពេលគ្រូបានបដាអំពីអាក្បាច់ស្អីគេហ្នឹងអាក្បាច់ហ្នឹងមានឈ្មោះថាកំបិតភ្លោះសូរិយាចន្ទ្រាអាក្បាច់ហ្នឹងរៀនតែពេល3ឆ្នាំគឺចេះស្ទាត់ហើយព្រោះវាជាក្បាច់មូលដ្ឋានសាមញ្ញដែរទេព្រោះវាមិនទាមទារអីច្រើនទេប្រើលំហូរឈាមជីបចរតែមួយអាចបង្កើតស្នៀតដោយឆ្លាតវៃមួយបានហើយការបានរំលឹកនឹកឃើញចំណុចខ្សោយហើយក៏បានឲ្យសិស្សច្បងលោតឡើងលើទៅបន្ទាប់មកក៏ឲ្យកិច្ចខាងស្ដាំហើយខាងឆ្វេងឆ្ពោះទៅខាងមុខ7 feet ហើយមូលទៅខាងស្ដាំទៀតត្រឡប់ក្រោយកន្លះជំហានមួយស្នៀតនេះហើយជាស្នៀតចុងក្រោយដែលគេអាចចាប់ជីបចរបានយ៉ាងលយឆ្វាច់នឹងថ្កល់ទោះប្រុសយើងមិនទាន់ដឹងទេរត់បដាស្រ័យប្រាប្អូនណាបន្ទាប់មកបងកិច្ចមិនទៀតបាយឈីវក៏និយាយទាំងទំនុកចិត្តសាច់ច្បងមិនបាច់កិច្ចទៀតនោះទេខ្ញុំបានចាត់ការគេរួចហើយតង់ធីងាកមកក៏បានឃើញថាគាត់នឹងចាប់ជីបចរឆ្កឹងបាត់ហើយអញ្ចឹងអ្នកកន្លោះយើងក៏មកដកដាវកំបិតសូរិយាចន្ទ្រាពីគាត់ហ្នឹងកំបិតសូរិយាចន្ទ្រាសម្រាប់មនុស្សមួយភូមិកំបិតសូរិយាចន្ទ្រាសម្រាប់អស់មួយក្រុងមែនទេថ្ងៃនេះខ្ញុំកាប់បែកក្បាលឯងសងសឹកឲ្យអ្នករងគ្រោះទាំងអស់នោះតែសិស្សប្អូនក៏បានខាត់សាច់ច្បងចង់ធ្វើអីតង់ធីក៏បានថាកាត់ក្បាលសងអ្នកស្រុកនឹងហើយតែបាច់ឈៀវនៅតែខាត់នោះគឺខូខើពេកហើយគេមិនទាន់អាចស្លាប់បានឡើយទេតង់ធីក៏បានថាឲ្យដឹងថាក្បាលគេម្លែក3000តម្លឹងដែរសិស្សប្អូនក៏បានថា3000តម្លឹងមែនទេតើវាអាចស្មើនឹងប្រមាណស្លឹកមាសរបស់ខ្ញុំអត់ចុះសាច់ច្បងខឹងក៏បានងាកចេញទៅស្អប់ណាកូនអ្នកមានចរិតអញ្ចឹងមិនទាន់បាននិយាយគ្នាស្រួលបួលផងសិស្សប្អូនឡើងលើកៅអីទៀតឆ្វាច់ដាក់ក្បាត់ខ្វាច់សាច់ច្បងរត់ឲ្យលឿនងាកមកគឺថាអាចារ្យសៀងវាកំពុងតែមកតង់ធីយើងក៏វែងកំបិតសូរិយាចន្ទ្រាទៅកាន់គាត់នឹងក៏បានកាប់អានឹងចេញទៅហើយក៏លោតមកកាប់តង់ធីយើងក៏បានកិច្ចតាមស្នៀតនឹងដែលអាចមើលឃើញហើយក៏បានសើសិស្សប្អូនថាគួរធ្វើយ៉ាងម៉េចទៀតបែរជាថាធ្លាប់ឃើញស្នៀតនឹងពីមុនទេដូច្នេះហើយគឺគ្មានអ្វីក្រៅពីដាក់មេប្រូចទៀតឡើយចាងសៀងខឹងមែនតែនគាត់នេះលឿនដូចជាខ្យល់អញ្ចឹងវៃក៏ធាត់ដូចយ៉ាងហោចណាស់ក៏200ផោនដែរវានៅតែលឿនដូចជាទន្សាយអញ្ចឹងតាមលេងតួណាជួយប្អូនឯងសិនតើអាមួយតែឯងធ្វើអីទៅអត់ដឹងប្អូនចាប់ជីបចរទេអីសំខាន់គឺឆ្អេះទឹកនោមនឹងឯងដែលសារតែមិញនឹងប៊ីក្បាត់សូរិយាចន្ទ្រាពុះក្បាលទៅហើយមិនឲ្យគ្នាលិចនោមដាក់ខោយ៉ាងម៉េចទឹកភ្នែកហូរហាមទីផុតក៏អាចដោះជីបចរបានដើរឡើងទុនជង្គង់អស់ហើយឲ្យទុកចិត្តចាស់ទី11អើយបងសងសឹករឿងឯនោមដាក់ខោហ្នឹងមិនឲ្យឯងខ្មាស់គេទេ11ក៏ថាយើងត្រឡប់ទៅជំរុំវិញសិនទៅកុំឲ្យសាប់ផ្សាយពាក្យនេះឲ្យណាដឹងអីសោះតែសាច់រឿងមិនទាន់ចប់ទេភ្លាមនោះក៏មាននារីក្លាហានយើងមកដល់ល្មមជួបគ្នាបន្តិចក៏បានជួបជាមួយនឹងកំឡោះសង្ហាបានឃើញចៅភ្នំថៃហាងហើយនឹងសត្រូវតាំងពីតូចមកម្លេះឬឯមិនខឹងចៅភ្នំថៃហាងគឺជាសត្រូវធំរបស់ពិភពគុណជួបភ្លាមត្រូវតែសម្រាប់ពួកគេមិនគួរទុកជីវិតឡើយចាងសៀងក៏ថាកំពុងតែខឹងអាក្មេងនោះចាត់ការបានផងឥឡូវមកមួយទៀតប្អូនតោះពីនេះបងប្អូនចៅប្រៃនេះគឺនាំគ្នាបញ្ចេញស្នៀតក៏បានមកវាយប្រហារមកកាន់ឈិញជិនរបស់យើងមនុស្សមិនទាន់មកដល់ទេយើងបានឃើញថាកំបិតសូរិយាចន្ទ្រាបានមកដល់មុនប៉ុន្តែក្រមុំតុយរបស់យើងមិនទាន់ដកដាវផងក៏អាចទប់ទល់ជាមួយនឹងកំបិតសូរិយាចន្ទ្រាបានដែរនឹងធ្វើឲ្យអានតិតម្ចាស់កំបិតសូរិយាចន្ទ្រាប៉ាងត្រឡប់ទៅវិញបន្ទាប់មកចាងសៀងក៏បានលោតមកក្រមុំតុយក៏បានកិច្ចអំពីផ្លែកំបិតដ៏ធំនោះជើងមួយជាហៀងក៏បានជន់កំបិតពីលើឆ្វាញ់ចាប់ពុកមាត់ចាងសៀងនឹងឯងបោកភូក៏វែងពុកមាត់ដែលបោចមិញនឹងចោលយើងក៏បានឃើញកំបិតសូរិយាចន្ទ្រាហក់មកទៀតហើយនាងក៏បានកិច្ចនឹងទប់ទល់ទៀតចាងសៀងក៏កាប់កំបិតមកពីក្រោយផងដែរនាងក៏បានដកដាវចេញពីស្រោមមកប្រាតែមួយឆ្វាច់តែប៉ុណ្ណោះមើលមិនទាន់នោះទេសត្រូវទាំងពីរក៏ត្រូវបាននាងវាយប្រហារឲ្យស្ពៃដំណើរគ្នាតែម្ដងក្នុងពេលតែមួយរូបភាពកាត់មកតង់ធីងរបស់យើងវិញពេលនេះគឺថាអាសាប្អូននៅតែមិនទាន់សមជាមួយនឹងវិជាសម្រាប់ខ្លួននោះទេក្អួតរហូតជាមួយគ្នាបងណាទូប្រយើងក៏បានសំទោសសិស្សប្អូនដែរដែលបាននាំគេមកពាក់ព័ន្ធនៅតាមផ្លូវជួបជាមួយសត្រូវរបស់គេកាលពីមុនសិស្សប្អូនគឺថាចាប់ផ្ដើមភ័យខ្លាចនឹងចង់ត្រឡប់ទៅសួនច្បារគ្រូសាជូគេវិញហើយដល់អញ្ចឹងតង់ធីងយើងក៏បានចាប់ក្បាលសិស្សប្អូនឲ្យមើលទៅទស្សនភាពដ៏ស្រស់ស្អាតនៅក្នុងស្រុកផ្សេងនេះម្ដងកុំឲ្យរវល់តែមើលក្អួតខ្លួនឯងដល់មើលទស្សនភាពដ៏ស្រស់ស្អាតក្នុងស្រុកថ្មីមួយនេះគេមានកម្លាំងឡើងវិញព្រឹសទស្សនភាពដ៏ស្រស់ស្អាតនៅពេលរាត្រីកាលដែលមានកំជ្រួចមានភ្លើងគោមចង្គៀងគោមអីគេបង្ហោះឡើងលើហ្នឹងធ្វើឲ្យយើងវាស្រស់ស្រាយតាមនឹងដែរសិស្សប្អូនសិស្សច្បងសូមណែនាំឯងជាផ្លូវការយ៉ាងអឡារឹកបន្ទាយដំបងរបស់ភៀកអាគ្នេយ៍ជាកន្លែងចាយលុយដ៏សម្បើមនៅក្នុងពិភពលោកមួយក្នុងចំណោមក្រុងធំទាំង4នៅរាជវង្សថាងក្រុងយ៉ាងចៅក្នុងយ៉ាងចៅនេះមានកន្លែងមួយដែលឯងត្រូវទៅមើលបែកឈីវក៏សួរកន្លែងណាតង់ធីងក៏បានប្រាប់ទៅសំណាក់មូហួរឲ្យតែមានហួរភាគច្រើនគឺកន្លែងផឹកស៊ីនឹងត្មងក្លឹបហ្មងស្រីស្អាតនៅមុខក្លឹបរំចាំភ្ញៀវចូលមកផឹកស្រារំរែកអីនឹងឯងការមកដល់ហើយនឹងគឺថាតង់ធីងប្រាប់សិស្សប្អូនទៅមកដល់លេងក្នុងភពគុណបងប្រុសនឹងណែនាំឯងពង្រីកការយល់ដឹងឯងបន្តិចយប់នេះក្នុងនាមជាម្ចាស់ផ្ទះបងនឹងរៀបចំពិធីបុណ្យនៅទីនេះដើម្បីសុំទោសឯងមិនទាន់ជួទ្វារផ្ទះសំណាក់ផងត្រូវបានគេខាត់បាត់ហើយដោយសារតែទោះប្រយយើងធ្លាប់ជំពាក់លុយគេមិនទាន់ឲ្យលុយគេផងហ្នឹងកាលមកលើកមុនអញ្ចឹងតុងធីរបស់យើងថាជំពាក់លុយថ្លៃស្រាតិចតួចសោះមើលងាយក៏យកសន្លឹកមាសអាប្អូនមកចាយតិចមើលឲ្យដឹងថាអ្នកបកាយចាយនិងអ្នកសបូរលុយនៅជាមួយគ្នាវាត្រូវគ្នាប៉ុណ្ណាចាយឃើញសន្លឹកមាសបែបនេះហើយនឹងកាល់អូភ្ញៀវចូលលឿនបើកភ្នែកបើកច្រមុះបាយឈីវបន្តិចឲ្យលបងបាយឈៀវនោះឃើញភពលោកថាស្រីស្អាតក្នុងលោកមានច្រើនណាស់កុំចាំតែស្រីម្នាក់រត់ចោលយើង10ឆ្នាំនឹងម្នាក់ឯងលេមលហាមែនលុយមានមកកាណូភ្លេងភ្លាត់តន្ត្រីចេះតែប្រគំនារីរបាំគេកំពុងតែរាំ show របស់គេយ៉ាងលយធ្វើឲ្យលបងយើងបែកភ្នែកធំបើកមាត់ធំហ្នឹងហើយមិន
ថាមានលុយមិនចេះចាយនៅទាំងអស់គ្នាប៉ុន្តែយ៉ាងណាក៏ដោយដែរបរិសម្នាក់នេះមិនមែនគាត់ល្ងងទេគឺគាត់ចិត្តស្មោះសូម្បីឃើញនារីរបាំដ៏ស្រស់ស្អាតនោះក៏គាត់មិនបានចាប់អារម្មណ៍នាងដែរគឺទៅស្រមៃឃើញឈើថងជាប្រពន្ធរបស់គេដែលបានរត់ចោលគេ10ឆ្នាំនឹងទៅវិញហើយមុននឹងបញ្ចប់ភាគនេះអេមីនសូមជូនដំណឹងបន្តិចនៅតើគ្នាដែលចង់មើលរឿងចាស់ៗរបស់យើងដែលអេមីនបានបន្តរហូតដល់ទាន់ភាគចិនហើយគឺនៅក្នុងក្រុម Telegram តម្លៃមិនថ្លៃទេអាចចូលរួមក្រុម VIP ជាមួយអេមីនបានហើយសាររបស់យើងនឹងក៏វាបាន slash ត្រឹមនឹងឯអ្នកក្លាហានទាំងអស់គ្នាយើងជួបគ្នាវីដេអូក្រោយបាយបាយ